Hello, Susday បងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel ទីប្លុកខេអេបាទត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីមួយទៀតហើយបាទបងប្អូនអ្នកគ្នាបាទសុខសប្បាយអត់បាទទាំងអស់គ្នាបាទអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំពោមមកនៅវីដេអូថ្មីមួយទៀតបាទសម្រាប់បងប្អូនអ្នកគ្នាដែលសភាពរបស់សភាពនារីយើងចូលចិត្តបាទតាមដានទស្សនានៅខ្សែភាពយន្តបាទភាគថៃបាទបាទមុននឹងចូលដល់វីដេអូសូមឲ្យបងប្អូនអ្នកគ្នាជួយ like និង subscribe បាទនៅ channel team blogger KH ម្នាក់មួយមកបាទចុចលើរូបគាត់ដឹងផងបាទបងប្អូនបាទហើយយកពាក្យថា all បាទអញ្ចឹងបងប្អូននឹងទទួលបាននៅវីដេអូបាទចំណេះដឹងនឹងការកសាន្តជារៀងរាល់ថ្ងៃពី team blogger ផងដែរអូខេអញ្ចឹងយើងទៅចូលទៅវីដេអូរបស់យើងតែម្ដងបាទអូខេបងប្អូនចូលទៅកាន់ Google មកបាទដើម្បីទស្សនានៅបាទខ្សែភាពយន្តបាទចេញថ្មីថ្មីមុនមុនគេតែម្ដងបាទនៅក្នុង website បាទអូខេអញ្ចឹងបងប្អូនវាពាក្យថាភូមិខ្មែរបាទវាពាក្យថាភូមិខ្មែរបាទអញ្ចឹងនេះបងប្អូនវាពាក្យថាភូមិខ្មែរបាទដាក់ចូលគ្នាអញ្ចឹងមកបន្ទាប់មកបងប្អូនចុច search បាទចុច search មកបាទបងប្អូនរកពាក្យថាបាទភូមិខ្មែរបាទភូមិខ្មែរប្រោបាទភូមិខ្មែរប្រោនេះបាទបងប្អូនបាទរកពាក្យថាភូមិខ្មែរប្រោបាទបើបងប្អូនមិនចាំបាច់ពិបាកចុចទេបងប្អូនអាចចុចនៅខាងលីងនៅខាងក្រោមនៃវីដេអូរបស់ខ្ញុំហ្នឹងបាទចុចមើលឃើញលីងខ្ញុំដាក់ពាក្យថាចុចទីនេះដើម្បីទស្សនារឿងក៏ដូចជាមើលរឿងពេញអញ្ចឹងចាំបងប្អូនអាចចុច link ខាងក្រោមក៏បានឬក៏ចុចមកមើលខ្លួនឯងបាទវាពាក្យថាភូមិខ្មែរចឹងមកបងប្អូនស្វែងរកពាក្យថាភូមិមីក៏បានភូមិរីភូមិមីខ្មែរបាទប្រោបាទបងប្អូនចុចនៅលើហ្នឹងមកបាទចុចលើមកបាទបន្ទាប់មកបងប្អូននឹងមកដល់នៅទម្រង់ website បាទរបស់ភូមិខ្មែរប្រោបាទអូខេបាទដោយសារបងប្អូនចុចមកគឺឃើញពាណិជ្ជកម្មលោតចឹងបងប្អូនចុចខ្វែងចោលមកបាទបាទចុចខ្វែងចោលបាទចុចខ្វែងចោលមកបាទនេះចុចខ្វែងចោលបាទបាទអញ្ចឹងអមនេះយើងចុចខ្វែងមួយទៀតដើម្បីងាយស្រួលយើងទស្សនានៅខ្សែវិញ្ញាណបាទអូខេអញ្ចឹងបងប្អូននឹងឃើញមានបាទនេះបាទបាទបងប្អូនមើលឃើញ home បាទឃើញ drama playlist បាទ movie original បាទ TV online show បាទបងប្អូនចុចទាំងឡាយនេះបងប្អូននឹងឃើញមានថៃខ្មែរ drama បាទបាទ Chinese ខ្មែរ drama បាទ Korea ខ្មែរ drama និងខ្មែរ drama video movie បាទហើយនឹងខ្មែរ movie បាទចង់បងប្អូនអាចឃើញហើយបាទនៅក្នុង website មួយនេះគឺគេផុសវីដេអូបាទខ្សែភាពយន្តមុនគេតែម្ដងបាទបងប្អូនបាទបងប្អូនអាចចូលមកមើលបាទនៅលើ website នេះបានបាទអញ្ចឹងខ្ញុំនឹងបង្ហាញនៅខ្សែភាពយន្តមួយដែលបាទអត់តន់ website ផ្សេងអត់តន់ចេញទេបាទ website ផ្សេងទើបនឹងចេញដល់វគ្គទី32ទេបាទប៉ុន្តែ website នេះគឺចេញដល់វគ្គ35ហើយបាទវីតាមីនដបងនិក្រេបាទបងប្អូនបាទអញ្ចឹងបងប្អូនអាចចូលមកទស្សនាបាននៅលើ website ភូមិខ្មែរប្រោបាទចាំខ្ញុំដាក់ link នៅខាងក្រោម description ដើម្បីងាយស្រួលបងប្អូនទាំងគ្នាបាទចុចទស្សនាបាទអញ្ចឹងខ្ញុំបង្ហាញនៅខ្សែភាពយន្តមួយហ្នឹងគឺបាទគឺចេញបាទមុនគេបាទនៅលើ website នេះបាទគឺចេញភាគតទៀតហើយបាទបងប្អូនដែលតាមដានទស្សនានៅបាទរឿងវីតាមីនដបងអ្នករៀនហ្នឹងគឺបាទជាដឹងហើយបាទអូខេអញ្ចឹងនៅលើ website ផ្សេងផ្សេងគឺអត់តន់ចេញទេបាទគឺ website ភូមិខ្មែរប្រោគឺចេញមុនគេបាទចេញភាគតមកទៀតហើយបាទអូខេអញ្ចឹងគឺចេញដល់វគ្គបាទ35តែនៅ website ផ្សេងផ្សេងគឺទើបចេញដល់វគ្គ37ឯទេបាទអញ្ចឹងបងប្អូនអាចចូលមកទស្សនាបាននៅលើ website ភូមិខ្មែរប្រោបាទសម្រាប់បងប្អូនទាំងគ្នាបាទត្រូវចាំបាទតាមដានភាករឿងនេះមួយនេះមួយគេអាចចូលមកលើបាទ website ភូមិខ្មែរប្រោបានបាទបងប្អូននឹងឃើញមានបាទរឿងភាកបាទថ្មីថ្មីជាច្រើនមិនថាភាគខ្មែរភាគថៃបាទភាគកូរ៉េអីបាទចិនអីទេបាទគឺមានបាទអញ្ចឹងខ្ញុំសុំថយទៅវិញបាទបាទបងប្អូននឹងឃើញមានបាទខ្សែភាពយន្តជាច្រើនបាទហើយ
bà bồn cho máu bà cho máu mơ bà cứ đại máu bà chẳng một ôn đừng khơi như bà cứ miền tràn mình tên bà ok bà cho nhóm xô ô mơ tí sân bà đã xa bình chất cám lột bà lột lỗ chẳng chẳng không phải anh cháu bà và những quan cho một ôn khơi bà miền chẳng nhóm sân không tha một ôn đừng trẻ bà cho cháy để tôn cho mùi nâng ca tạm đàn rương thì mùi nâng muối bà ok chẳng dừng cái miếng playlist ở dưới nghĩ sử dụng mình tên bà chẳng dừng chạy lấy mùi lịch bì lịch bay lịch buồn lịch bàm chẳng máu bà chẳng chạy to thật tiệt bà một bộ nâng khơi miên bà xài phí dân chữ tràn mình tên bà xâm rạp một bộ nâng khá bà mọc tốt xin bà chẳng một bộ nâng khơi miên tràn bà nhóm qua bà hai bà đồng bây chạy chun một bộ đọc khả thế bà nghĩ sử dụng nó có tốt xin cái đời chưa tạm đàn nơi bà xài bì dân đại một bộ bà cho chạy tốt xin ai chẳng hả nè bà hãy xin cầm thả một bộ đọc khả năng bình chất video mới nếp bà complete bà like subscribe bà nơi channel thêm lọc khả kỳ đồng bây tự bàn nơi video bà cho mẹ đăng nâng cả cầm sàn chỉ riêng ra thằng ngày phòng đài bà chẳng bà bông khơi cứ miên tràn mình tên bà hay bà chẳng mong muốn sánh cái để cho chặt tam đan thức na nơi sai bây giờ mới nát cứ mong muốn ai cho móc khơi chạy nơi lơ video nó móc miền playlist nghe sưu mong bà chẳng bà cái miền tràn mình tên bà chẳng xin ra bóng bộ nó khá bà sẽ phải bảo sẽ phim rì dân cho chặt tam đan nơi sai bây giờ bà phía thay phía cổ rê phía chân bà cứ miền tăng ọt tạm đồng bà chẳng bà bộ prái có virus đạp nghi sửu nông ca tốt xin à bà ok bà hãy HD tạm đồng nâng ngày video nâng mình tập năng tới ở con mong bộ đọc này là bà nà tạm đoàn tốt xin à nâng video đọc bạn bye bye.